បាទសូមជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube ផងដែរបាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានបរិធានបတ်មួយទៀតយកមកជម្រាបជូនដើម្បីផ្ដល់ជាចំណេះដឹងផ្នែកខាងសុខភាព បាទយើងមានជាបទជារឿយរឿយបាទដែលមានការបង្ហោះនៅតាម YouTube ហ្នឹងបាទនៅថ្ងៃនេះបទតកតងទៅនឹងជំងឺមួយទៀតគឺជំងឺខ្វាក់មន់បាទលើកយកមកជំរាបជូនជាបទបទខ្លីដែលមិនវែងទេណាផ្ដាល់ជាចំណេះដឹងដល់បងបងប្អូនប្អូនណាលោកតាលោកយាយប្រិមិត្តយើងទាំងអស់ដែលចង់ចេះចង់ដឹងចង់យល់ហើយជាពិសេសមានជំងឺដោយលើកក្នុងបទនេះក្តីឬក៏ក្រៅហ្នឹងក្តីក៏អាចដំណាក់តំណង ណមកកាន់ក្រុមហ៊ុន ABC បាទហើយសូមបញ្ជាក់ថានេះគឺជាកម្មវិធីដែលឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទហើយក្រុមហ៊ុន ABC យើងមានប្រព័ន្ធផ្សព្វផ្សាយច្រើនណាជាក្រុមហ៊ុនចែកចាយព្យាបាលជំងឺដោយប្រើប្រាស់ឱសថបំព៌ហ្នឹងគឺថាយូរឆ្នាំមកហើយបាទមានបទពិសោធន៍ជាង20ឆ្នាំណាចំណេះដឹងហ្នឹងគ្រប់គ្រាន់នៅក្នុងការ អ uh, ឺជួយដល់លោកតាលោកយាយបងបងបងអូនណាដែលមានជំងឺរ៉ាំរ៉ៃហ្នឹងឲ្យជាលក្ខងារឡើងវិញបានបាទការផ្សព្វផ្សាយយើងមានតាមប្រព័ន្ធ YouTube បាទ YouTube បងបងបងអូនអាចអញ្ជើញចូលមើលបាទនៅក្នុងប្រព័ន្ធ YouTube ហ្នឹងគឺ EBC ពន្លឺសុខភាពបាទ EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅពន្លឺសុខភាព បាទអញ្ចឹងពលឹងសុខភាពណាស់អក្សរខ្មែរវិញណាយើងចូលទៅក្នុង YouTube ទៅវាយដូចយើងមើលចម្រៀងអញ្ចឹងណាឲ្យវាយពាក្យជាភាសាអង់គ្លេស EBC បាទហើយដកឃ្លាទេអក្សរខ្មែរពលឹងពលឹងសុខភាពអញ្ចឹងយើងវាយតអក្សរប៉ោវាចេញមកហើយហើយបើអត់ចេញទេវាយដើមពេញទៅបាទគុំភ្លេចដកឃ្លាណាដកឃ្លាបន្តិចទៅបាទអញ្ចឹង EBC ពលឹងសុខភាពណាអានឹងប្រព័ន្ធក្នុង YouTube បាទហើយចំណែក page បាទចំណែកភេកហ្នឹងក៏យើងមានដូចគ្នាអឺឈ្មោះភេកហ្នឹងដូចគ្នាទៀតគឺ EBC ដកក្លាយបន្តិចទៅពលលឺសុខភាពបាទ EBC ពលលឺសុខភាពបាទភេកមួយទៀតឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Lee Hou បាទ Pang Lee Hou បាទ P A N G ហើយដកក្លាយបន្តិចទៅ L W E H O U V បាទ Pang Lee Hou បាទក្រុមហ៊ុន EBC អឺយើងមានអាស័យដ្ឋាននៅភ្នំពេញ បាទគឺក្រុមហ៊ុនធំនៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយឬក៏ខាងកើតទៅលុកសង់ចម្ងាយប្រហែលជា250ម៉ែត្របាទខាងក្រោយឬក៏ខាងកើតទៅលុកសង់ចម្ងាយប្រហែលជា250ម៉ែត្របើមិនបងបងប្អូនលោកតាលោកយាយប្រិមិតចង់សួរនោមក៏ដូចជាតំណាក់តំណងរ៉ទីតាំងជិវផលិតផលពីគ្រួសយោបលអី ក៏អាចនឹងតំណាក់តំណងលេខទូរស័ព្ទ3ប្រព័ន្ធរបស់ក្រុមហ៊ុនដែលមានលេខដូចគ្នានៅកតុយនឹងគឺថា012ឬក៏015 012ឬក៏015កតុយវាគឺ98 11 25 9811 25មកខ្សែទៀត088បាទ088ហ្នឹងថែមលេខ8មួយទៀត លេខកតុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទបើអញ្ចឹងអាចតំណាក់តំណងណារាល់បញ្ហាសុខភាពអីដែលដោះស្រាយអត់ទាន់ចេញអាចតំណាក់តំណងមកក្រុមហ៊ុន NBC នៅប្រធានបដដែលត្រូវលើកយកមកជំរាបជូនបងបងប្អូនលោកតាលោកយាយដើម្បីផ្ដល់ជាចំណេះដឹងនៅពេលនេះគឺថាជំងឺខ្វាក់មួនណាបាទជំងឺខ្វាក់មួនដែលជាភាសាអង់គ្លេសហៅថា night uh blindness night blindness ណាមានន័យថាជំងឺខ្វាក់មាត់ពាក្យភាសាខ្មែរយើងយើងបកប្រែថាជំងឺខ្វាក់មាត់អញ្ចឹងហើយភាសាទូទៅហើយបើយើងនិយាយដោយងាយស្ដាប់ស្រួលស្ដាប់តើគេជាជំងឺដែលណាងងឹតនៅពេលយប់បាទជំងឺខ្វាក់មាត់នឹងជាជំងឺដែលងងឹតនៅពេលយប់បាទមានន័យថាអោយតើចាប់ដើមយប់ឡើងមើលឡើងឃើញបណ្ដោយ មិនថាយុបទេមែនថាយុបទេគឺថាសុម្បីតែនៅថ្ងៃក៏ដោយប៉ុន្តែកលែងណាដែលរៀងងឹតអីហ្នឹងគឺថាមើលឡើងច្បាស់ហើយបាទហើយខ្មែរយើងយើងនិយាយភាសាយូរហ្នឹងហើយថាជំងឺខ្វាក់មន់ជំងឺខ្វាក់មន់អញ្ចឹងណាបាទប៉ុន្តែវាជាជំងឺមួយដែលបង្ហាញថាងងឹតទៅយុបប៉ុន្តែយើងនិយាយពីមន់ហ្នឹងក៏ងឹតដូចគ្នាហ្នឹងយុបហ្នឹងក៏ដោយណាមើលមិនឃើញដូចគ្នាមនុស្សក៏ដោយមន់ក៏ដោយដូចតែគ្នាហ្នឹងមើលមិនឃើញទេយុបគាត់នៅតំបន់វាមាន អ uh, ឺ sensor វាមានក្កពេញញៀនណា sensor ហ្នឹងសម្រាប់ដឹងខ្លាំងជាងណាខ្លាំងណាហ្នឹងនិយាយពីមរវិញណាដោយថាការដឹងពីវត្ថុអវ័យមួយសัตว์អវ័យមួយមកក្បែរហ្នឹងវាដឹងណាប៉ណ្ណេះមើលមិនឃើញដូចគ្នាបាទអញ្ចឹងប៉ណ្ណេះខ្វេសាក់ខ្មៃយើងហៅតែជំងឺខ្វាក់មរហ្នឹងឯងអញ្ចឹងជំងឺខ្វាក់មរហ្នឹងជាជំងឺយ៉ាងម៉េច ហើយវាកើតឡើងដោយសារអីមានរោគសញ្ញាយ៉ាងម៉េចប្រតិញ្ញាតបတ်នេះមិនមិនជាវែងអីទេគឺខ្លីទេបាទប្រតិញ្ញាតបတ်នេះយកមកជំរាបជូនបងបងប្អូនទាំងអស់បានជ្រាបនេះផ្ដាល់ជាចំណេះដឹងព្រោះជំងឺខ្វាក់មួននេះបើយើងនិយាយទៅគឺថាពីមុនសម្បោរដល់ពីមុនហ្នឹងគឺសម្បោរណាកាលពីអឺ20 30ឆ្នាំមុនហ្នឹងມັນខ្វាក់នេះជំងឺខ្វាក់មួនបាទ30 40ឆ្នាំមុនពីព្រោះហេតុអីបានយើងមានជំងឺខ្វាក់មួននឹងច្រើនកាលពី30 40ឆ្នាំមុន ពីព្រោះកាលនោះវាសារជាតិបំពន់ល្អៗហ្នឹងវាអត់ស្ូវមានបាទតែអញ្ចឹងទៅវាកើតមានជំងឺខ្វាក់មាត់នេះច្រើនណាកើតមានច្រើនដល់ឥឡូវនេះមិនស្ូវទេណាមិនស្ូវទេមួយមួយអញ្ចឹងកម្រផងបាទប៉ុន្តែយើងរៀននៅចេះរៀនយល់ទៅពីព្រោះអាហ្នឹងក៏ជាបញ្ហាមួយដែរណានៅពេលដែលយើងមានជំងឺខ្វាក់មាត់ហ្នឹងយើងអត់ដឹងថាតើមូលហេតុអីហើយវាមានភិនភាកលក្ខណៈយ៉ាងម៉េចបាទ ចឹងជំងឺខ្វាក់មន់នេះសំបច្ច័កជូនបងៗប្អូនៗឲ្យបានជ្រាបណាជាប្រភេទជំងឺដែលមើលមិនច្បាស់នៅពេលយប់ឬនៅកន្លែងដែលមានពន្លឺមិនគ្រប់គ្រាន់បាទបើមើលមើលអត់ច្បាស់ហ្នឹងមើលស្ទុំស្ទុំចឹងទៅព្រាលណាបើថាថ្ងៃមិនអីទេបើថ្ងៃមើលធម្មតាដោយគេដោយឯងចឹងប៉ុន្តែដល់ពេលចាប់ដើមល្ងាចព្រលឹមឲ្យតមីចាប់ដើមលង្ឹតល្ងាចហ្នឹងគឺថាចាប់ដើមយ៉ាប់ហើយពេលហ្នឹង បាទមើមើលែងអ៊ីវទៅអ៊ីវទៅហើយគេហ្នឹងអញ្ចឹងប្រភេទជំងឺហ្នឹងណាបាទក្បាលប្រលប់នឹងរាវរាវអាហ្នឹងមើមើអត់ច្បាស់ទេរាវហ្នឹងណាហើយมันថាអញ្ចឹងឯងក្នុងបន្ទប់បាត់ចិត្តអីក៏ដោយឧទាហរណ៍ថាបាត់កំអុយមានពលឺថ្ងៃចូលអីធម្មតាបើថាមនុស្សធម្មតាអាចមើឃើញអឺក្រាន់បើអញ្ចឹងទៅប៉ុន្តែដល់ពេលអ្នកខ្វាក់មន់ហ្នឹងគឺថាមើស្មើនឹងគេយុបបាទអញ្ចឹងប្រភេទហ្នឹងគឺជំងឺបែបហ្នឹងណាគេខ្មែរយើងថាជំងឺខ្វាក់មន់ខ្វាក់មន់អញ្ចឹង បាទអញ្ចឹងស្ដាប់ឲ្យធន់ណាប្រភេទជំងឺខ្វាក់មន់នេះបងបងប្អូនប្អូនស្វែងយល់ជាប្រភេទជំងឺណាដែលមើលមិនច្បាស់ណានៅពេលយប់ឬនៅកន្លែងដែលមានពន្លឺថ្ងៃចូលមិនគ្រប់ណាមិនគ្រប់ដូចជានៅក្នុងរោងកុនអីជាដើមគេណាធម្មតាយើងយើងទៅមើលកុនយើងយើងដឹងគេណាបាទទៅមើលកុនមើលល្ខោនអីតើកាលណាគេចាប់ដើមប្រចាំគេបិទភ្លើងហើយបាទហើយបិទភ្លើងមនុស្សយើងធម្មតាអត់មានជំងឺហ្នឹងនៅមើលឃើញច្បាស់ បានដល់ពេលអឺអ្នកដែលមានជំងឺ night blindness ហ្នឹងគេថាគេហៅថាខ្វាក់មួនហ្នឹងមើលឡើងកើតបដោយមើលឡើងច្បាស់បដោយណាអញ្ចឹងវាខុសគេអញ្ចឹងណាវាខុសគេអញ្ចឹងបាទអញ្ចឹងហើយដល់ពេលគេយើងហៅថាជំងឺខ្វាក់មួនហ្នឹងណាអញ្ចឹងបងបងប្អូនបងៗអាចយល់ហើយគេណាអឺប្របាកណាជំងឺហ្នឹងកាលណាកើតមានវាជាពិសេសអឺការបើកប ò អីបើអ្នកកើតមានប្របាកណាយុបឡើងណាបើថ្ងៃមិនអីទេ បាទថ្ងៃនៅគ្រាន់បើមើលអីច្បាស់លាស់អីធ្វើទៅដូចគេដូចឯងចឹងបន្ត اي បើសេះយុបអានឹងគឺចប់បាទអត់អាចបើកបေါ်អីកើតទេមើលទៅឃើញតែភ្លើងព្រិលព្រិលណាបាទមាននេះថាកិច្ចការប្រកបការងារល្បបអីយុបប្រលប់នឹងពិបាកលឿនលែងដែលយើងប្រើភ្លើងនឹងខ្លាំងមិនមើលឃើញបាទហើយបើមិនចឹងទេមានការលំបាកហ្នឹងមានការលំបាកហើយណាជាពិសេសពាក់ព័ន្ធនឹងការងារនៅនៅពេលយុបណា បាទបងបងប្អូនបងប្អូនអាចនឹងស្វែងយល់នេះពីជំងឺហ្នឹងតើឃើញណាបើកឡានក៏ប្រមាមើអីផ្សេងផ្សេងក៏ប្រមាបាទវាមិនស្រួលទេជំងឺហ្នឹងណាបើណាវានៅគ្រាន់បើគ្រាន់បើជំងឺខ្លះពាក់ព័ន្ធនឹងជំងឺដូចជាភ្នែកឡើងបាយជំងឺទឹកដកបាទភ្នែកជំងឺអឺគេហៅថាខ្សោយប្រព័ន្ធ Macula ឬក៏រលាកសរសៃរីទីនអីជាដើមលាក់ហ្នឹងអាហ្នឹងគឺមិនដឹងថាយប់ថាថ្ងៃបើចូលធ្ងន់លងិតតែថ្ងៃទៀត បាទបើតាខ្វាក់មွန်នេះយើងអាចនិយាយថាថ្ងៃនៅភ្លឺបើជំងឺអស់នោះចប់បែរទាំងអស់អត់អត់អាចកែកើតគឺថាបើជួលដល់វាធ្ងន់ធ្ងរហើយទាំងយប់ទាំងថ្ងៃគឺចប់មិនទេអញ្ចឹងបងខ្ញុំនិយាយថាខ្វាក់មွန်ហ្នឹងនៅក្រាន់បើណានៅនៅគួសំណាអាចថាថ្ងៃយប់មើលមិនឃើញបើថ្ងៃមើលឃើញច្បាស់ហើយដល់យប់ហ្នឹងគឺមើលឃើញអត់ច្បាស់ហើយរហូតដល់ល្ងឹតឆឹងវាអាស្រ័យទៅលើភាពធ្ងន់ធ្ងរនៃជំងឺហ្នឹងប៉ុណ្ណាប៉ុណ្ណាខ្ញុំចង់បញ្យល់អញ្ចឹងណា បាទអញ្ចឹងយើងដឹងហើយថាជាជំងឺដែលបង្ហាញការមើលមិនច្បាស់ឬក៏មិនឃើញនៅពេលយប់ឬក៏ទីកន្លែងងងឹតណាហើយយើងសួរសំណួរថាចុះអាជំងឺខ្វាក់មាត់ហ្នឹងវាកើតឡើងដោយសារអីមិនសំខាន់យើងដឹងមូលហេតុអញ្ចឹងហើយបាននៅក្នុងគូការសុខភាពយើងត្រូវយល់អំពីជំងឺមិនមែនមានន័យថាយើងមានផលិតផលយើងមានក្រុមហ៊ុនយើងមានអវយវ័យទាំងអស់សុទ្ធតែល្អទេគឺទៀមទាបុគ្គលដែលកើតជំងឺហ្នឹងយល់ផង បាទយល់យល់ជាពិសេសក្រុមគ្រួសារឬក៏បងប្អូនកូនចៅដែលជាសាច់ញាតិសណ្ដានហ្នឹងគួរទៅយល់ផងបើមិនអញ្ចឹងទេការដោះស្រាយវាវាមានការលោបបាងបាទពរពោះយើងអត់យល់យើងអត់ចេះអត់ដឹងវាស្រាច់តគេថាគេថាយ៉ាងណាយ៉ាងណាវាជឿតាមអញ្ចឹងទៅហើយមនុស្សយើងវាមានការថាត្រូវការថាមិនត្រូវ ការថាដើម្បីប្រយោជន៍ការថាឲ្យអ្នកតន្ត្រីមានប្រយោជន៍អញ្ចឹងបានថាមនុស្សយើងវាមានច្រើនសន្តានច្រើនបែបឲ្យបើយើងនិយាយពីអឺសម័យបច្ចុប្បន្នយើងនេះការសិលធរការគ្រប់ណានៅឲ្យវាដូចជាសច្ចៈហ្នឹងគឺថាវាសឹងតអស់ហើយវាបដើបដើឲ្យឈានតរោកាត់បាត់បងចាំនិយាយអញ្ចឹងអញ្ចឹងឲ្យបានទៀមទាឲ្យមនុស្សម្នាក់ម្នាក់ហ្នឹងមានចំណេះដឹងណាមានចំណេះដឹងអាហ្នឹងអាហ្នឹងឲ្យវាដូចខ្ញុំសង្កេតកន្លងមកណា បាទគឺតើខ្លួនឯងនឹងមានការយល់ដឹងបើអញ្ចឹងទេមានការលំបាកបាទមួយយ៉ាងទៀតសប្ដាហ៍នេះយើងដឹងឲ្យការលក់ផលិតផលអីប្រោងព្រាតជាពិសេសផលិតផលផ្នែកធម្មជាតិនឹងគឺសំបូរណាស់បាទហើយប្រកាសលេខកើតថាអញ្ចេះថាអញ្ចឹងអាការៈកាំងត្រឹមត្រូវឲ្យផលិតផលមានតួលេខនីតិអញ្ចឹងប៉ុន្តែការដោះស្រាយឲ្យជាពីជំងឺក៏មានការលំបាកពីព្រោះខ្វះប័ណ្ណពេទ្យសោតនៅខ្វះចំណេះដឹង ណ៎អញ្ចឹងហើយបានភាកច្រើននៃអ្នកលក់នឹងច្រើនតែជាអ្នកលក់ធម្មតាធម្មតាបាទលក់ធម្មតាអ្នកណាក៏លក់បានដែរប៉ិនដល់និយាយប្រឿងសុខភាពនិយាយពីការយល់ដឹងអានឹងវាផ្សេងណាហើយដូច្នេះហើយបានក្រុមហ៊ុន MBC គឺថាតែងតែផ្ដាល់ជាការយល់ដឹងដល់បងបងបងអូនទាំងអស់ជាពិសេសគឺថាអ្នកជំងឺនឹងតែម្ដងដើម្បីឲ្យជ្រីបខ្លួនឯងយល់ខ្លួនឯងណាធ្វើជាការបសារហើយវាវាជ្រើសរើសក្រុមហ៊ុនមិនសូវខុសបាទបើមិនអញ្ចឹងទេងៀកខុសងៀកខុស ណ៎ក្រុមហ៊ុននឹងជ្រើសរើស4 10ក្រុមហ៊ុនខុសហើយខុសតា4 5ដង4 10ដងអស់ហើយលុយអលីងណ៎ហើយបើសិនគេមានលុយមានអីវាជាខុសទៅបើណាបើយើងអត់លុយខុសតែម្ដង2ដងចប់ណ៎អានឹងវាជាបញ្ហាដែរណាបាទអញ្ចឹងឥឡូវយើងនិយាយពីជំងឺខ្វាក់មួននឹងមូលហេតុអីខ្លះដែលបង្កឲ្យមានជំងឺខ្វាក់មួនឬក៏យើងហៅថាងងឹតពេលយប់ ណែងើកពេលយប់ឬក៏ទីងើកណែអញ្ចឹងមូលហេតុនៃជំងឺខ្វាក់មាត់នេះវាបណ្ដាលមកពីកតាច្រើនយ៉ាងណែយើងស្ដាប់ទាំងអស់គ្នាណាបណ្ដាលមកពីកតាច្រើនយ៉ាងអឺទីមួយអាចតាក់តងទៅនឹងកតាមានជំងឺមញូបមញូបចិត្តដែលយើងហៅថា myopia ណែឬក៏ nearsightedness ណែភាសាអង់គ្លេសបាទមានជំងឺមញូបចិត្តណែមញូបចិត្តនឹងបានហៅថាមញូប ណេះអាមួយមិនយោបឆ្ងាយមិនយោបមិនយោបចិត្តមិនយោបនឹងរឿងជំងឺមិនយោបហ្នឹងរឿងបោះវាផ្សេងមួយទៀតណេះអាអ្នកខ្ញុំអត់តានបានពន្យល់ឲ្យបានលំអិតប៉ុន្តែគង់តែលើកជាប្រធានបទឯងមិនយោបចិត្តញោបឆ្ងាយឯងប៉ុន្តែយើងយល់សិនចឹងវាអាចតាកតងទៅនឹងជំងឺមិនយោបចិត្តហ្នឹងឬក៏អាចតាកតងជំងឺទឹកដោះបាតភ្នែកបាទឬក៏អាចបដាលមកពីភ្នែកឡើងបាយឃើញណេះឬក៏មានជំងឺទឹកនោមផ្អែមឬក៏មានជំងឺរលាកសរសៃរីទីន វាសតជាជំងឺភ្នែកទាំងអស់ដែលធ្វើឲ្យប៉ះពាល់ទៅដល់ទៅដល់គេហៅជំងឺជំងឺខ្វាក់មាត់ហ្នឹងឃើញទេបើនេះថាយើងមានជំងឺអីផ្សេងហើយវាផលប៉ះពាល់ដល់ដល់ដល់ជំងឺខ្វាក់មាត់ហ្នឹងចឹងនិយាយចឹងណាដូចជាយើងមានមញោបឃើញទេយើងមានជំងឺទឹកដកបាតភ្នែកយើងមានជំងឺភ្នែកឡើងបាយយើងមានជំងឺទឹកដុំផ្អែមយើងមានជំងឺរលាកសរសៃរាកទិននៃជាដើមលាក់ចឹងទៅហើយដល់មានជំងឺហ្នឹងទៅវាប៉ះមកអានេះ វាមកមកមកអាភ្នែកឡើងអាអាអាណៃប្លាញ់នេះអាអាខ្វាក់មွန်នេះគេទេវាប៉ះអញ្ចឹងវាអាចបੰដាលមកពីរឿងហ្នឹងប៉ុន្តែអឺពេលខ្លះភាកច្រើនដែលយើងនិយាយថាជំងឺខ្វាក់មွန်ហ្នឹងជួនកាលវាអត់ពាក់ព័ន្ធនឹងជំងឺហ្នឹងតាត់ឯសោះមានន័យថាមនុស្សហ្នឹងគាត់មានជំងឺហ្នឹងតាំងពីក្មេងអីណាតាំងពីក្មេងតាំងពីក្មេងចង់និយាយថាម៉េចគាត់អាចនៅក្នុងវ័យជុំកាល4 5ឆ្នាំ នៅជួកោ2 3ឆ្នាំអីចឹងទៅជួកោ10ឆ្នាំអីជួកោ5 10ឆ្នាំអីចឹងទៅស្អីកើតមានអាជំងឺហ្នឹងណាបាទហើយបើបើវាបណ្ដាលមកពីជំងឺទឹកនោមផ្អែមបើវាដាល់មកពីមញូបបណ្ដាលមកពីស្អីស្អីភ្នែកឡើងបាយអីយ៉ាងណាអាហ្នឹងវាច្រើនជាប្រភេទខ្វាក់មន់ដែរប៉ុន្តែជាជំងឺដែលកើតដោយសារតែលក្ខខណ្ឌរបស់ជំងឺផ្សេង ប uh, uh uh ាទអានឹងយើងដោះស្រាយទៅដូចជាមញូបអីយ៉ាងណាទឹកដកបាតភ្នែកភ្នែកឡើងបាយអីខ្ញុំសិពយល់លំអិតអស់ឯនៅក្នុងប្រតិបត្តិយើងណាថាវាមូលហេតុអីកើតតអោយដោះស្រាយរបៀបមួយហ្នឹងគឺខ្ញុំបានពន្យល់អស់ហើយទាំងនោមផ្អែមរលាកសរសៃរីទីនអីនៅក្នុងប្រតិបត្តិហ្នឹងគឺតងអស់នឹងឯងបាទខ្ញុំបានបង្ហោះនៅក្នុង YouTube ហ្នឹងបងបងប្អូនអាចអញ្ជើញចូលមើលទៅអ្នហគឺ IBC ពលលុសុខភាពហ្នឹងបាទ IBC ពលលុសុខភាពហ្នឹងណា អឺប៉ុន្តែអ្វីដែលខ្ញុំចង់លើកបង្ហាញជូនបងប្អូនបងប្អូនទាំងអស់ណាលោកតាលោកយាយព្រឹទ្ធទាំងអស់នៅទីនេះអឺគឺជំងឺខ្វាក់មន់ដែលមិនមិនមិនបណ្ដាលមកពីជំងឺផ្សេងនោះទេណាមានន័យថាមិនមែនផ្នែកឡើងបាយមិនមែនដោយសារទឹកនោមប្អែមមិនមែនដោយសារស្អីស្អីចឹងណាបាទខ្ញុំចង់លើកអំពីជំងឺបាទខ្វាក់មន់ ណាគឺបណ្ដាលមកពីខ្វះសារធាតុបំព័ន្ធហើយនឹងជំងឺតពួយនេះនេះណែអឺអានេះដែលជាបញ្ហានេះអានេះដែលជាបញ្ហាណែតែចង់លើកពីនឹងអញ្ចឹងមូលហេតុជួនកាលមនុស្សហ្នឹងតើមកយុជាង6 7ឆ្នាំ4 5ឆ្នាំឬ10ឆ្នាំជាងអីអញ្ចឹងមានទាន់មានផ្នែកឡើងបាយអីមានទាន់មានទឹកនោមប្អែមអីមានទាន់ទឹកដកបាតផ្នែកអត់ទាន់ទេ អ្នកបាននិយាយថាសុខភាពគាត់នៅល្អអីហូហែមិនធានមានកើតជំងឺផ្សេងស្បគាត់មានជំងឺខ្វាក់មាត់អីចឹងទៅឬក៏ជួនកាលគាត់មានតាំងពីអាយុ4 5ឆ្នាំអីតាំងពីតូចមកក៏មានដែរអញ្ចឹងការដែលមានតាំងពីតូចនេះវាមានហេតផល២យ៉ាងដែលអ្នកសិក្សាស្រាវជ្រាវគេរកឃើញថាហេតផលទី1អាចជាហ្សែនបាទជាហ្សែន ណ៎ពីឪពុកម្ដាយមកដោយសារស្សែនរបស់គាត់មកអញ្ចឹងណាអញ្ចឹងគូហ្នឹងក៏អាចកើតមានអាជំងឺខ្វាក់បួនហ្នឹងដែរណាប៉ុន្តែភាករយស្សែនហ្នឹងតិចប៉ុន្តែភាករយធុំបំផុតបាទធុំបំផុតហ្នឹងគឺតកតូននឹងខ្វះសារធាតុបំពន់ណាសំខាន់សំខាន់ជាពិសេសហ្នឹងគឺវីតាមីន A បាទណ៎នេះមូលហេតដែលចំបងណាមូលហេតហ្នឹងគឺវីតាមីន A ហ្នឹងសំខាន់ណាស់បាទសំខាន់ណាស់ ណេះខ្វះវីតាមីន A អញ្ចឹងហើយបានខ្ញុំលើកឡើងថាជំងឺនេះឥឡូវមិនសូវមានទេបាទដោយថាពីមុនពីមុនហ្នឹងអាសាលឺអាសាជួបអីយ៉ាងចឹងណាកាលពីយើងជំនាន់ប្រហែល20 30ឆ្នាំមុនអីសំបោរជំងឺខ្វាក់មាត់ហ្នឹងហ่ะបាទឥឡូវនេះកម្រកម្រហេតុអីបាទកម្រមកពីមនុស្សសពថ្ងៃគេមានសារជាតិចិញ្ចឹមគ្រប់បាទមានសារជាតិចិញ្ចឹមគ្រប់ដល់អញ្ចឹងទៅ អាការកើតជំងឺខ្វះមន់ដោយសារខ្វះវីតាមីន A ហ្នឹងគឺថាវាមានភាគរយតិចបំផុតមានតែ100%សឹងតែ2-3%ហ្នឹងសឹងមានផងអញ្ចឹងណាយើងយើងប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 ្អូនលោកលោកស្រីនិយាយព្រឹត្តសាសម្គាល់មើលនៅកបែផ្ទះយើងសាច់ញាតសណ្ដានមិត្តភ័ក្ដិអីមានណាកម្រអ្ហាកម្រប៉ណ្ណតែវាមានអញ្ចេះវាមានអាជំងឺខ្មៃយើងហ่าទៅខ្វះមន់ដែរបែអាហ្នឹងយើងមិននិយាយចំថាវាមិនមែនជាជំងឺខ្វះមន់ទេបើតាមពិតទៅ ណ៎ប៉ះនឹងយើងនិយាយអាចនិយាយថាអញ្ចឹងចោះដូចជាថាទឹកដោះបាតភ្នែកទឹកដោះបាតភ្នែកហ្នឹងវាតេកតងរឿងខូចអឺណែវាវាឡើងសម្ពាធនៅក្នុងភ្នែកហ្នឹងវាធ្វើឲ្យរលាកទៅដល់ប្រព័ន្ធប្រសាទដើម្បីទាញយករូបភាពណាណ៎ដល់អញ្ចឹងទៅការមើលមិនឃើញហ្នឹងមិនមែនសម្គាល់តែរឿងតែរឿងថ្ងៃឯងសូម្បីតែយប់ក៏អត់មិនមិនសម្គាល់តែយប់ឯងសូម្បីតែថ្ងៃក៏មើលមិនឃើញដែរហ្នឹងអូ ប ng ាទ ngật ដូចគ uh, ្នាអញ្ចឹងអ e, ានោ dup. Nế, dup, thấy, à, còn, ះមិនមែនហៅខ្វាក់មួនទេអានោះវាជំងឺទឹកដកបាបណីបានន័យថាអឺថ្ងៃក៏មើមើមិនមិនច្បាស់ចំណាយឯយប់កាន់តែមិនច្បាស់ទេដែរព្រោះយប់ណែយប់ហ្នឹងគឺមិនច្បាស់ជាងអាថ្ងៃហ្នឹងទៅទៀតប៉ុន្តែអាហ្នឹងគេក្រាន់គេហៅខ្វាក់មួនដែរពេលយប់ហ្នឹងជួនកាលគេឲ្យគេអាចនិយាយភាសាអញ្ចឹងដែរបានណាប៉ុន្តែតាមពិតវាមិនមែនទេបើខ្វាក់មួនបានន័យថាថ្ងៃច្បាស់ចេះណែវាចេះ បាទថ្ងៃច្បាស់ចេះតើដល់យុគស្អាបមើលអត់ឃើញអានឹងក្បាក់មន់ហើយបាទអានឹងចឹងអត់ទឹកផ្នែកឡើងបាយអីក៏ដល់គឺយុគហ្នឹងអាចថ្ងៃហ្នឹងអាចជុងកៅមើលឃើញរៀងក្រានបើបន្តិចប៉ិនដល់ពេលមានពលឺវាវាស្ងប់ទៅមានន័យថានៅពេលដែលចង់និយាយថាពេលដែលលងិតមកអានឹងផ្នែកយើងហ្នឹងកាន់យ៉ាប់ជាងជាងធម្មតាអញ្ចឹងគេអាចនិយាយថាជំងឺក្បាក់មន់វាអាចបណ្ដាលមកពីរឿងហ្នឹងដែរណាប៉ុន្តែ អឺអាហ្នឹងបើយើងនិយាយទៅថាវាមិនមិនមែនពពាន់គ្នាអីទេដោយសារអ្នកនោះគាត់មានជំងឺភ្នែកឡើងបាយអ្នកនោះគាត់មានជំងឺទឹកដកបាត់ភ្នែកអីចឹងទៅប៉ណ្ណដល់យើងនិយាយអាជំងឺខ្វាក់មន់នេះអឺថ្ងៃគេមើលឃើញច្បាស់ហ្នឹងយប់គេមើលអត់ឃើញអាហ្នឹងរឿងដាច់ដោយលេចពីគ្នាវាអត់មានពពាន់គ្នាភាកច្រើនចឹងចឹងហើយបាន ជាងឺខ្វាក់មួននេះវាតេតតងទៅនឹងទីមួយអាចជាเซนរបស់ឪពុកម្តាយណាដែលកូនហ្នឹងបន្តទទួលមកពួកเซนវាឆ្លងគ្នាវាមានកោសិកា genetic cell ណាពួកកោសិកាហ្នឹងវាអាចចម្លងតតគ្នាធម្មតាអ៊ីចឹងទៅប៉ុន្តែបញ្ហាចោតមួយទៀតគឺតេតតងទៅនឹងខ្វះវីតាមីន A ណាហ្នឹងធំខ្វះវីតាមីន A ណាបាទអញ្ចឹងអាហ្នឹងចាំអញ្ចឹងហីបានថាលើសបោវីតាមីន A អីហ្នឹង នៅក្នុងអាហារក្នុងសារតិចចិញ្ចឹមអីជាដើមលក្ខហ្នឹងអញ្ចឹងបើមនុស្សមិនស្ូវកើតណាមិនស្ូវកើតហ្នឹងអញ្ចឹងស្ឡាប់ឲ្យតន់ស្ឡាប់ឲ្យតន់ជំងឺខ្វាក់មាត់ហ្នឹងគឺតេតតងនឹងខ្វាក់វីតាមីន A ណាអញ្ចឹងបងបងប្អូនបងប្អូនលោកតាលោកយាយព្រឹត្តយើងមូលហេតដៃហ្នឹងអញ្ចឹងការដោះស្រ ாய் ហ្នឹងយើងទៅតាមូលហេតហ្នឹងទៅបាទព្រោះឃើញយើងមូលហេតច្បាស់ហើយយ៉ាងមានបបាក់អីងាយស្រួលហ្នឹងងាយស្រួលហ្នឹងมันពិបាកក្នុងការដោះស្រ ாய் ហែណាប៉ុន្តែมันពិបាកហ ມ <mân> ັນប្របាកហ្នឹងក៏ក៏យើងគួរតែឲ្យតាន់ពេលដែរណាឥឡូវយើងនិយាយខ្វាស់វីតាមីន A យ៉ាងម៉េចឥឡូវខ្ញុំបញ្យល់ឲ្យ C ជ្រម្រូវយ៉ាងហ្នឹងទៀតអឺខ្ញុំជាពីមុនខ្ញុំបានបញ្យល់មួយសារឲ្យរឿងរ៉ាវនៃនៃភ្នែកយើងនេះការមើលឃើញភ្នែកបាទការមើលឃើញច្រឡំការមើលឃើញហ្នឹងវាយ៉ាងម៉េចហ្នឹងបញ្យល់ឡើងវិញណាដោយរំលឹកមេរៀនចាស់អញ្ចឹងឯកសារចាស់ចឹងថ្ងៃមុនយើងតើនិយាយទាក់ទងសុខភាពភ្នែកហ្នឹងអឺចំណុច ដែលមនុស្សយើងមើលឃើញអឺរូបភាពដែលបាញ់ចូលទៅក្នុងភ្នែកយើងវាឆ្លងកាត់កែវខាងមុខហើយវាចូលទៅក្នុងអឺបស្រីភ្នែកនិងកូនកុំមអូខេទេបាទកូនកុំមហើយបន្ទាប់ពីកូនកុំមអាចចំណុចខ្មៅកដាល់ហើយបន្ទាប់ពីនឹងវាចូលទៅក្នុងកញ្ចក់ខាងក្រោយដក អ uh, ឺគេហៅ lens ហ្នឹងហើយវាបាញ់ចូលទៅសរសៃអបติกនៅខាងក្រោយបាទខាងក្រោយហ្នឹងហើយបានសរសៃអបติกចាប់យករូបភាពណាអឺកាដែលនេះនៅផ្នែកខាងមុខវិញវាមានបីសន្ទប់ទៀតវាមានកញ្ចក់ខាងមុខកដាលណាមិនមែនកញ្ចក់ទេអាហ្នឹងគឺវាមានកូនកមុមនៅកដាលហ្នឹងពណ៌ខ្មៅហ្នឹងហើយសងខាងវាមាន iris iris បបប្រែខ្មែរថាប្រស្រ័យភ្នែក បាទហើយវាមាននាកែវខាងក្រោយមួយបន្ទាប់ពីសរសៃភ្នែកហ្នឹងនៅខាងក្រោយហ្នឹងសម្រាប់សរសៃហ្នឹងរូបភាពហ្នឹងប៉ុន្តែពាក្យថាខ្វាក់មွាន់ហ្នឹងគឺយ៉ាងបែបបានន័យថាខ្វាក់មွាន់វាតាក់តងទៅនឹងរឿងពលឺពលឺអញ្ចឹងអ្នកដែលសរសៃពលឺហ្នឹងអ្នកណាអ្នកដែលសរសៃពលឺហ្នឹងពលឺនៅក្នុងភ្នែកយើងហ្នឹងអឺធម្មតាពលឺវាមានវាមានខ្លាំង វាមានស្រាលវាមានស្រាលយោមែនតេនវាមានលងិតណែអញ្ចឹងហ៎អញ្ចឹងអ្នកដែលសារ៉េអ្នកដែលមានតួនាទីក្នុងការសារ៉េពលឺឲ្យមើលឃើញច្បាស់នៅរូបភាពហ្នឹងណាអ្នកណាគេគឺប្រស្រីភ្នែកប្រស្រីភ្នែកនិងកូនកំមុំដែលមានតួនាទីនៅពាក់កណ្ដាលនៅចន្លោះកែវខាងមុខនិងកញ្ចក់ខាងក្រោយគេទេអ្នកដែលយកឲ្យច្បាស់យកឲ្យច្បាស់អញ្ចឹងហ៎អញ្ចឹងនៅខាងមុខយើងនេះភ្នែកវាមានក្របភ្នែកអញ្ចឹងមក អញ្ចឹងនៅខាងមុខគេហ្នឹងគឺកូននគធនគធនគធនហ្នឹងគឺផ្នែកយាងថាកញ្ចក់ខាងមុខហើយដល់កដាលហ្នឹងប្រសិរីភ្នែកហើយហ្នឹងកូនកុំមនៅកដាលហ្នឹងហើយក្រោយបតបនឹងមកទៀតមកវាមានឡែនសយើងហៅកញ្ចក់ខាងក្រោយសម្រាប់ចាប់យកច្បាស់ពង្រួញឲ្យច្បាស់ដូចយើងកញ្ចក់កែវបង្រឹកអញ្ចឹងដូចដូចយើងកាមេរ៉ាអញ្ចឹងកញ្ចក់កាមេរ៉ាហើយឡែនហ្នឹងខាងមុខហ្នឹងណា បាទអញ្ចឹងអ្នកដែលសរេឲ្យស្រោបឲ្យភ្នែកយើងនេះវាស្រោបទៅតាមពលឺខ្លាំងពលឺស្រាលពលឺល្មមពលឺពណ៌ស្អីស្អីអស់ហ្នឹងគឺប្រស្រ័យភ្នែកឲ្យនឹងកូនក្មេងនឹងឯងជាអ្នកមានតួនាទីបាទជាអ្នកជាអ្នកមានតួនាទីប៉ុន្តែដល់ទៅពេលប្រស្រ័យភ្នែកឲ្យកូនក្មេងហ្នឹងវាវាខោយ ណៅវាខ ساوي ព្រោះអាហ្នឹងវាត្រូវតែខ ساوي វាចេះខ ساوي ដីតាព្រោះអាហ្នឹងវាសម្បូរតដោយវីតាមីនប្រូតេអ៊ីនរ៉ែជាពិសេសវីតាមីន A នៅទៅនឹងបាទវីតាមីន A ហ្នឹងសម្បូរនៅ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 នឹងបន្លែផ្កាខ្មៅហើយនឹងកូនក្មុំនឹងសម្បូរហ៎បាទបើយើងញ៉ាំវីតាមីនណាប៉ុន្តែដោយវាខ្វះអាហ្នឹងដល់ពេលខ្វះអាហារយើងនេះដែលយើងហូបអាហារទៅវាអត់ស្ូវមានវីតាមីន A ណាដល់អញ្ចឹងទៅអាអាកូនក្មុំហើយបន្លែផ្កាខ្មៅនឹងវាធ្លាក់ចុះ nbi ខ ساوي ទៅខ ساوي ទៅអញ្ចឹងការសរេរអុយតន់សភាពការនៃពលឺប្រែព្រួលប្រចាំថ្ងៃនេះអត់តន់ពេលវេលាទេឃើញទេអញ្ចឹងពេលណាដែលយើងមានពលឺច្បាស់អញ្ចឹងទៅវាភ្លឺច្បាស់អញ្ចឹងមកចាប់រូបភាពបានច្បាស់អញ្ចឹងទៅហើយដល់ពេលក alé ណាដែលណែលងឹតអញ្ចឹងទៅវាភ្នែកយើងសរេរអត់តន់អាប្រសិរីភ្នែកឲ្យកូនកំបុំសរេរអត់តន់ហើយដល់អញ្ចឹងចាប់អត់ច្បាស់ទេដូចយើងបើកឡានអញ្ចឹងណា ដូចយើងបើកឡានអញ្ចឹងបើកតាមផ្លូវផ្លូវអញ្ចឹងផ្លូវចេះដល់ចៃដនចុះក្រោមស្ពានណាណាចុះក្រោមស្ពានទៅស្ពានវាវែងវារងឹតឃើញណាហើយដល់រងឹតទៅអាភ្នែកយើងសរេអត់ទាន់បលឺបើមិនគេអត់មានកើតជំងឺខ្វាក់មួនហ្នឹងអាប្រសិរីភ្នែកឲ្យកូនក្មេងខាងក្នុងវាសរេចាប់យកទៅអត់ណាចាប់យកសរេទាន់សភាពការហើយដល់ពេលយើងអ្នកកើតជំងឺខ្វាក់មួនហ្នឹងសរេអត់ទាន់ទេអញ្ចឹងដល់ពេលចូលទៅក្នុងក្រោមស្ពាននឹងភ្លៀង គឺល yes. ្ងឹតបងល្ងឹតគឺអត់ច្បាស់បងហ្នឹងបើថាគេច្បាស់មើលទៅច្បាស់100យើងយ៉ាងច្រើន30% 40%អាស្រ័យទៅលើការខ្វះបណ្ណាអញ្ចឹងអានេះគេចង់បញ្យលលំអិតផ្ដោតទៅលើតកតងថាមូលហេតុអីបានជាយើងកើតមានជំងឺខ្វាក់មួនដែលហៅថាថ្ងៃមើលច្បាស់បែរជាយប់មើលច្បាស់ហ្នឹងដោយសារអញ្ចឹងបាទគឺដោយសារតេសមត្ថភាពរបស់ប្រសិ័យភ្នែកហើយនិងសមត្ថភាពរបស់កូនកុំមនឹងសេរីចាប់ពន្លឺសម្រោប ទៅតាមពលឺនឹងអត់តន់ពេលវេលាហើយមូលហេតុដែលស្រពអត់តន់ពេលវេលាដោយសារតែខ្វះវីតាមីន A នឹងជាសំខាន់ណាជាសំខាន់ណាអញ្ចឹងអានឹងយើងហៅថាខ្វាក់មន់ហើយណាអញ្ចឹងបងបងបងអូនលោកតាលាយព្រឹត្តទាំងអស់ណាស្វែងយល់ពីជំងឺខ្វាក់មន់ឲ្យច្បាស់បាទហើយការច្បាស់ហើយយើងអាចអាចរកដំណោះស្រាយណាអាចរកដំណោះស្រាយបានប៉ុន្តែចង់ពន្យល់អញ្ចេះណា អានឹងយើងនិយាយថាប្រភេទខ្វាក់មន់ដែលมันពាក់ព័ន្ធទៅនឹងជំងឺអីផ្សេងទេណាប៉ុន្តែបើប្រភេទរងឹតពេលយប់ហើយខ្លាំងចឹងដែរវាពាក់ព័ន្ធជំងឺមញោពាក់ព័ន្ធជំងឺភ្នែកឡើងបាយវាពាក់ព័ន្ធទៅនឹងជំងឺទឹកដកបាតភ្នែកឬក៏ទឹកដងផ្អែមឬក៏រលាកសរសៃរីទីនអីយ៉ាងណាអានឹងត្រូវសិក្សាវិភាគតាមនឹងឲ្យដោះស្រាយតាមនឹងទៀតណាបੰបានណាបើសិនទៅជុងកាល់គាត់អត់អីទេ អ uh, ឺគាត uh, ់អត់អីទេស្យាប់គាត់ລະងឹតយប់ដែរយប់ម um. ើលថ្ងៃមើលរឿងគាត់ប oh, oh, ើដ okay". ល់យប okay. ់រ like ឿងក yes. ារລະងឹតជួនកាលវាមិនជំងឺខ្វាក់មាត់ឯណាវាតេតតងបាយភ្នែកវាតេតតងទឹកដោះបាយភ្នែកអីឯណាវិញផ្សេងអញ្ចឹងទៅណាអញ្ចឹងហើយបានតែយើងត្រូវវិភាគរូបសញ្ញាឲ្យត្រូវហើយដោះស្រាយឲ្យចំគោលដៅបើមិនអញ្ចឹងទេការដោះស្រាយអត់ទទួលផលណាអត់ទទួលផលមានន័យថាជួនកាលវាមិនបានដូចចិត្តដែលយើងចង់បានណា បាទអញ្ចឹងនឹងសូមពន្យល់ឲ្យច្បាស់អញ្ចឹងណាអញ្ចឹងឲ្យបានខ្វាក់មន់ដែលมันពាក់ពាន់ជំងឺអីផ្សេងអានឹងពាក់ពាន់ខ្វាក់វីតាមីន A អញ្ចឹងយើងអាចមើលឈាមទៅយើងអាចធ្វើតេស្តពិសោធន៍នៅពេលយប់មិនណាយើងមើលឃើញច្បាស់ប៉ាណាអីប៉ាណាណាឲ្យសិក្សាពីជំងឺផ្សេងផ្សេងដែលមានណាដែលអាចមានហើយបើអត់មានទេយើងធ្វើតេស្តទៅលើឈាមដើម្បីស្វែងរកសារជាតិវីតាមីន A នោះតើវាមានចំនួនគ្រប់ឬអត់គេណា បាទអញ្ចឹងនឹងនឹងវិធីសាស្ត្រណានៅក្នុងការស្រាវជ្រាវមូលហេតុណាអញ្ចឹងហិយបានថារឿងមូលហេតុហ្នឹងត្រូវដោះស្រាយចាញ់បាទនេះជារូបភាពណាអញ្ចឹងបងៗបងប្អូនអាចនឹងអញ្ជើញមើលតាក់ទងរូបភាពហ្នឹងខាង YouTube ណាខាង YouTube អាចមើលឃើញបាទរោគសញ្ញារោគសញ្ញាហ្នឹងក៏ខ្ញុំគាត់លើកទៅហើយយើងដឹងហិជំងឺខ្វាក់មន់រោគសញ្ញាสนุกយល់វិញมันពិបាកព្រោះជំងឺហ្នឹងបង្ហាញលក្ខណៈឲ្យគេមើលឃើញទេហ្មង យប <laughs> ់ឡើងដ <laughs> ើររាវហើយចាប់ហើយបាទយប់ឡើងដើររាវចាប់ហើយមានអីទៀតណ៎មេឃលងងိတ်មិនទាន់លងងឹតមិនទាន់ផងចាប់ដើមរាវប្រើមកហើយដើរអាហ្នឹងគឺខ្វាក់មួនបាត់ហើយរោគសញ្ញាពិបាកសម្របទៅតាមមេឃងងឹតជាពិសេសភ្លើងឡានពេលយប់ណ៎សម្របអត់ទាន់ទេ អានឹងប្របាជំងឺនឹងការតាមមានជំងឺនឹងយើងអាចបើកឡានបានទេជិះម៉ូតូបើកឡានជិះកង់អីនិយាយចាថាធ្វើដំណើរឬធ្វើការងារទៅយប់អាចទៅរួចឯងមានជំងឺដល់បាទប្រយ័ត្នឲ្យអ្នកជំងឺអឺមានជំងឺខ្វាក់មាត់នឹងបើកឡានប្រយ័ត្ននឹងគ្រោះថ្នាក់គាត់ជាជន់ព្រាវព្រាវទៅប៉ះគេប៉ះឯងគ្រោះថ្នាក់បដោយនឹង បាទមើលព្រលព្រលនៅពេលយប់ណាពិបាកមើលទៅកន្លែងដែលទីងងឹតដែលដូចជាក្នុងរោងកុនតែជាដើមណាតែក្រុងកុនរោងល្ខោនអីតែគេបិទភ្លើងគឹបចប់មិនបាច់ទៅមើលល្ខោនមើលកុននេះមើលលេងឃើញហើយបើមនុស្សយើងដែលធម្មតាតែបិទទៅនោះឲ្យមើលហ្នឹងកាន់តែច្បាស់មើលអាល្ខោនកុននេះហ្នឹងកាន់តែច្បាស់បាទបើកាលណាអ្នកក្បាក់មាត់បិទទៅឈឹងបាត់ទៅចប់ហ្នឹងមានតែទៀតបាទ បាទធ្វើភ្នែកព្រឹមព្រឹមពិបាកមើលពេលយប់អាហ្នឹងក៏ដល់ពេលវាខ្លាំងមែនតេនដល់ប្រឹងមើលខ្លាំងហាអាហ្នឹងបាទប៉ុន្តែប្រឹងឯងអាហ្នឹងជំងឺហ្នឹងវានាំឲ្យប្រឹងអញ្ចឹងព្រិលព្រិលព្រឹមព្រឹមដែរដែលឃើញដែលឃើញមនុស្សធ្វើព្រឹមព្រឹមហ៎ព្រឹមព្រឹមហ្នឹងបាទមិនធ្វើអ៊ីវភ្នែកដោយវ៉ាគាត់បាក់មើលណាអញ្ចឹងគាត់ត្រូវប្រឹងភ្នែកហ្នឹងណាពិបាកសម្រោបពីពលឺភ្លឺចាំងទៅងងឹតនៅពិបាកសម្រោប បាននេះគឺសម្រពអត់ទាន់ទេអ្នកមានជំងឺខ្វាក់មន់ហ្នឹងគឺសម្រពអត់ទាន់ដូចមនុស្សដែលអត់មានជំងឺទេបើផ្នែកយើងធម្មតាសម្រពផ្ទន់ណាតាមពលឺដែលវាសារ៉េតាមហ្នឹងថ្ងៃក៏យើងមើលឃើញច្បាស់ចឹងទៅហើយដល់ពេលយប់ទើបវាមិនច្បាស់ដូចថ្ងៃក៏នៅតែអាចមើលឃើញបានណែនេះវាគ្រាន់វាវាប្រសើរជាជាងអ្នកខ្វាក់មន់ខ្វាក់មន់ឈឹងណា បាទហើយចោទសួរថាតើការព្យាបាលតើត្រូវធ្វើយ៉ាងណានេះដូចខ្ញុំបានលើកឡើងអញ្ចឹងអារឿងកិច្ចការព្យាបាលវាមិនប្រាកដទេនៅពេលដែលយើងដឹងពីរោគពិតប្រកបណាដឹងពីមូលហេតុពិតប្រកបដែលបង្កណាអានឹងអានឹងគឺយើងដឹងច្បាស់ពីមូលហេតុអានឹងយើងដោះស្រាយមូលហេតុដល់អញ្ចឹងហើយបានការព្យាបាល យើងត្រូវព្យាបាលដោយជីករឹសគល់នៃបញ្ហាអញ្ចឹងត្រូវរឹសត្រូវត្រូវយល់នៅត្រូវយល់ពីជំងឺហ្នឹងថាតើវាបង្កឡើងដោយមូលហេតុអីខ្លះហើយមិនមានផលអឺដែលដែលទៅទួលឥទ្ធិពលពីផ្នែកណាខ្លះយើងសិក្សាទៅមើលអាហ្នឹងឃើញទេអឺតោះសិក្សាមើលអាហ្នឹងហើយបើឃើញពីមូលហេតុហ្នឹងយើងដោះស្រាយតាមហ្នឹងឧទាហរណ៍ថាឥឡូវយើងនិយាយថាជំងឺរងឹតពេលយប់ខ្លាំងឬក៏ហៅថាខ្វាក់វ៉ាន់ប៉ុន្តែ គាត់មានជំងឺភ្នែកឡើងបាយអញ្ចឹងតដោះស្រាយអាភ្នែកឡើងបាយនឹងចេញបើបើបំដោះស្រាយភ្នែកឡើងបាយចេញធ្វើមិនព្យាបាលកើតឃើញហ្អចុងក៏គាត់មានជំងឺទឹកនោមផ្អែមអញ្ចឹងអាជំងឺខ្វាក់មន់របស់គាត់ដោយសារទឹកនោមផ្អែមហ្នឹងអញ្ចឹងដោះស្រាយរឿងទឹកនោមផ្អែមហ្នឹងហ្អទឹកដក់បាតភ្នែកហ្នឹងឬក៏រលាកសរសៃរីទីនហ្នឹងឬក៏រលាកសរសៃ मॅ គុលាហ្នឹងឬក៏រលាកអអុបទិកអុបទិកអឺ nerve ប្រព័ន្ធប្រសាទអុបទិកហ្នឹងឃើញគេ បាទតក់ដោះស្រ័យហ្នឹងបានបានបានតែបើសិនឧទាហរណ៍ថាឥឡូវយើងនិយាយខ្វាក់មន់ហ្នឹងមិនមែនកើតឡើងដោយសារតៃជំងឺអស់ហ្នឹងទេតែដោយសារខ្វះវីតាមីន A អញ្ចឹងយើងដោះស្រាយថារឿងរ៉ាវនៃវីតាមីន A ហ្នឹងទៅវាចប់បាទវាចប់ហ្នឹងជាការស្រេចហើយអត់មានផលបាកទេណាអញ្ចឹងបាននៅក្នុងគោលការណ៍ដោះស្រាយវាមិនលំបាកទេនៅពេលដែលយើងយល់ច្បាស់ពីជំងឺតែបើអត់យល់ច្បាស់ទេអាហ្នឹងពិបាកអញ្ចឹងហើយបាននៅក្នុងគោលការណ៍ដោះស្រាយនេះអឺ អឺបងៗបងប្អូនចាច្រើនជាពិសេសអ្នកជំងឺហ្នឹងបានបានតរោស្វាយស្បៃរោកាក់ដោះស្រ াই ច្រើនណាប៉ុន្តែអត់ចំគោលដៅហើយខ្ញុំជឿថាអត់ចំគោលដៅមកពីគាត់រោខុសកន្លែងបាទគាត់រោខុសកន្លែងយ៉ាងម៉េចជួនកាលទៅជួបជាមួយអ្នកលក់ធម្មតាធម្មតាដែលយើងមានជំងឺទៅដោះស្រ াই មិនជាបើអ្នកនោះមិនយល់ពីជំងឺអីផងណា มันដឹងថាមនុស្សនឹងកើតជំងឺនឹងវាមកពីមូលហេតុអីហើយវាអាចអត់មានផលិតផលទៅដោះស្រាយឲ្យចំកូនដៅអញ្ចឹងអាចផ្សំព្រៀវព្រៀវទៅទៅទៀតណែហើយដល់អញ្ចឹងទៅវាមិនមានផលអត់បានផលទេណែអញ្ចឹងមានរឿងច្រើនដែលដែលមិនជាហ្នឹងនៅក្នុងក្រៅការព្យាបាលហ្នឹងវាមានរឿងច្រើនករណីភាកច្រើនគឺអញ្ចឹងដូចខ្ញុំនិយាយថាអ្នកលក់ភាកច្រើនហ្នឹងគឺគ្រាន់តែអ្នកលក់មិនមែនជាអ្នកដោះស្រាយគេណែ ចំណាយក្រុមហ៊ុន ABC យើងមានបတ်ពិសោធន៍យូរឆ្នាំហើយយល់ពីបញ្ហាសុខភាពនឹងពិតប្រកបអញ្ចឹងมันពិបាកទេណាសម្រាប់បងៗបងប្អូនដែលមានជំងឺហ្នឹងសូមអញ្ជើញមកឥឡូវយើងនិយាយពីជំងឺខ្វាក់មន់ដោយខ្ញុំលើកឡើងថាការព្យាបាលអាស្រ័យទៅលើតើយើងហៅថាខ្វាក់មន់ឬកងឹតពេលយប់នោះវាកើតឡើងដោយសារមូលហេតុអីបើដោយសារមូលហេតុនៃជំងឺផ្សេងផ្សេងតក់ដោះស្រាយអាជំងឺផ្សេងផ្សេងហ្នឹងផង ករណីតោះស្រ័យអានឹងមិនបានតែបើថាឥឡូវមើលទៅវាមិនមានជំនឿផ្សេងទេប៉ុន្តែមូលហេតុវាពាក់ព័ន្ធនឹងខ្វះវីតាមីន A អានឹងអត់ចោតទេបាទអត់ចោតទេណាប្រើប្រាស់ឲ្យទៅគ្រប់គ្រាន់ទៅផលិតផលមានវាជួយអាវីតាមីន A នៅក្នុងបន្លែភ្នែកដែលមានស្រាប់នឹងឲ្យកើនឡើងវិញនៅក្នុងកូនកម្ុំនៃបន្លែភ្នែកនោះឲ្យកើនឡើងវិញវាជាការស្រេចហើយ បាទម្ដងតិចម្ដងតិចប្រោយឲ្យដល់កម្រិតទៅវិជាវិញបាត់ហើយមិនបបាក់ទេណាអានឹងខ្ញុំសុំបញ្យល់តំណឹងអញ្ចឹងហើយបានក្រុមហ៊ុន NBC យ៉ាងមានផលិតផលដូច Spirulina, Maca អីខ្វាក់អីវីតាមីន A ហើយមិនមែនតែវីតាមីន A ទេច្រើនណាស់នៅក្នុងហ្នឹងណាវីតាមីន A, វីតាមីន C, វីតាមីនស្អីស្អីមកកណោក៏ដឹកនៅក្នុងហ្នឹងអញ្ចឹងបានថាបើសិនអ្នកមិនតន់កើតយើងប្រើតែផលិតផលអស់ហ្នឹងជាបាត់អត់មានកើតមានជំងឺខ្វាក់មួនទេអញ្ចឹងបានថានៅសម័យបច្ចុប្បន្ន ជំងឺខ្វាក់មាត់នេះបើយើងនិយាយទៅมันសូវមានទេកំរោះបាទកំរោះបាទពីព្រោះហេតុអីបានចឹងកំរោះដោយសារអីដោយសារតែមនុស្សសមថ្ងៃវាសបូរសារជាតិមិនចំណាវីតាមីន A មានអីទៅខ្វាក់ដល់អញ្ចឹងទៅវាមិនងាយហ្នឹងនឹងកើតមានជំងឺហ្នឹងណាបាទថាយូយូមានមួយអញ្ចឹងទៅអញ្ចឹងនេះប្រើព្យាបាលនឹងការពាចំណុចទី2យើងត្រូវប្រើប្រាស់ផលិតផលដោយវីតាមីន C ក្នុងនោះមានវីតាមីន C ដែរក្នុងនោះត្រូវប្រើគេទេ បាទវីតាមីន C ក៏មានវីតាមីន A ក៏មានវីតាមីន B complex ក៏មានស្អីក៏មានណាមក complex ណាយើងត្រូវប្រើអមគ្នាណាចំណុចទី2អ வை ទៅត្រូវប្រើបតហ្នឹងគឺពះពន់ទៅហ្នឹងបាទនេះប្រើប្រាស់ផលិតផលជួយភ្នែកនេះមួយទៀតគឺមានលូទីនហើយនិងស៊ីសាំងទីនណាលូទីនហើយស៊ីសាំងទីននេះជួយភ្នែកទូទៅអាហ្នឹងបាទអាហ្នឹងជួយភ្នែកទូទៅដល់បងបាទគាត់នៅវាអត់មានវីតាមីន A នៅក្នុងហ្នឹងមែនប៉ុន្តែវាមានសារធាតុលីទីនហើយស៊ូសាំងទីននេះគឺស៊ីសាំងទីននេះគឺជួយខ្លាំង ទៅលើបញ្ហាភ្នែកជ្រើច្រើនប្រភេទផងវីតាមីនអវិមាននៅក្នុងនេះណាអញ្ចឹងយើងត្រូវប្រើហ្នឹងហ่ะហើយមួយទៀតទឹក ক্লো រ៉ូហ្វីលបាទទឹក ক্লো រ៉ូហ្វីលធម្មជាតិនេះបើយើងបានប្រើតែផលិតផលិតទឹក ক্লো រ៉ូហ្វីលនេះគឺក្នុងហ្នឹងក៏មានវីតាមីនមួយចំនួនធំដែរហើយវាជួយឲ្យត្រជាក់ភ្នែកផង ណ៎ហើយវាមានសារធាតុផ្សេងផ្សេងជួយបញ្ឆັງអលាកជួយតម្រង់នោមលៀងជាតិពុលផងអញ្ចឹងអានឹងយើងប្រើដើម្បីអីដើម្បីឲ្យសរីរាង្គនឹងវាដើរណ៎មួយយ៉ាងកុំឲ្យសរីរាង្គនឹងវាទៅអាស៊ីតពីព្រោះបញ្ហាសុខភាពវាមានការយងគ្នាកាលណាសរីរាង្គផ្សេងវាបកកែអាសរីរាង្គផ្សេងហ្នឹងក៏គ្រាន់បើដែរអញ្ចឹងគេមិនសូវចោលហ្នឹងអញ្ចឹងបើមានលັດតិភាពប្រើ4មុខនៃផលិតផលនេះអូខេបាត់ដែរតែបើអត់ទេយើងធ្វើប្រើ3មុខណ៎បើអត់ទេតែបើមានអានឹងក៏ប្រើការទទួលដែរណ បាទអញ្ចឹងខ្ញុំបាទសូមធ្វើការពន្យល់បន្តិចណាសម្រាប់ប្រធានបទតាក់ទងទៅនឹងជំងឺអឺខ្វាក់មួនដែលយើងហៅថា night blindness ណាខ្មែរយើងបកថាងងឹតពេលយប់បាទនឹងនឹងអ្នកខ្លះកើតមានជំងឺនឹងពីតូចពីតូចចឹងណាបាទអញ្ចឹងប្រធានបទតាក់ទងជំងឺខ្វាក់មួននឹងប៉ុណ្្នឹងហើយសូមបងបងប្អូនបងប្អូនទាំងអស់ដែលបានទស្សនាហើយជួយ share តតគ្នាផងបាទ ហូចុងកាលអ្នកខ្លះគាត់មានជំងឺដោយខ្វាក់មន់អីចឹងគាត់មិនដឹងទៅរੋអីណាអញ្ចឹងជាទ្រាំចឹងទៅឬក៏ខ្លួនយើងឯងដឹងខ្លួនតែឯងឥឡូវស្ ياب ឲ្យយប់ចំណ្លៃបាទយប់ឡើងស្ ياب ចំណ្លៃដោយដោយងឹតឆឹងណោះមកមើលឡើងចង់ឃើញណាវិមុនដូចទៅនៅគួសសម្ដែលមិនទាន់ដល់យប់ផងស្ ياب តែឥឡូវនេះស្ ياب លងាយសោះក្បាលប្រលប់សោះមើលឡើងចង់ឃើញណាអាហ្នឹងអាហ្នឹងប្រយ័ត្នណាកុំទុកយូរណាអញ្ចឹងមកដោះស្រ័យចឹងទៅដោះស្រ័យទាន់វាមិនខូចភ្នែកទេ ហើយមួយយ៉ាងទៀតអញ្ចឹងណាផលិតផលដែលបង្ហាញបាញ់មិញទាំងណាវាល្អត្រង់ថាម៉េចល្អត្រង់ថាអាភ្នែកឡើងបាយក៏គេត្រូវប្រើអាហ្នឹងហើយអាទឹកដកបាតភ្នែកក៏ត្រូវប្រើអាហ្នឹងអាលៀកបាតភ្នែកក៏ត្រូវប្រើអាហ្នឹងអាលៀកសរសៃរីទីនសរសៃម៉ាកូឡាក៏ត្រូវប្រើអាហ្នឹងហើយតកតងជំងឺមួយទៀតដែលខោយដែលសឹកបាទសឹកគេហៅសរសៃម៉ាកូឡា ដែលຖືឲ្យងើងងឹតភ្នែកដែរហ្នឹងជាពិសេសមនុស្សចាស់ហ្នឹងក៏គេប្រើអ្នឹងគេវាល្អអញ្ចឹងបាទអញ្ចឹងប្រើអ្នឹងក្តោបជារួមតាមហ្នឹងបាទក្តោបជារួមចង់ងើងងឹតភ្នែកតាមផ្លូវណាក៏នោះក៏ជួយបានដែរតាមមជ្ឈិបៃណាក៏ជួយបានដែរប៉ុន្តែការនិយាយហ្នឹងមិនមែនថាឯងតើងើងងឹតទាំងស្រងមើលឡើងឃើញហើយដោះដោះស្រាយបានទេមិនឯងតែងើងងឹតទាំងស្រងមើលឡើងឃើញអាហ្នឹងចាប់ហើយ ចាប់ហើយណាដូចជាទឹកដកបាតផ្នែកនេះមួយมันអាចកែបានទេបើឈឹង demand มันអាចកែបានទេដូចជាខោយឬក៏ខូចសរសៃសត្វម៉ាកូឡាអានឹងក៏ចាប់ដែរឬក៏ខូចសរសៃប្រព័ន្ធប្រសាទបញ្ជូនរូបភាពទៅកាន់គូក្បាលនឹងក៏ចាប់ដែរគេណាអញ្ចឹងហើយការដោះស្រាយនេះចង់និយាយថាវានៅកម្រិតស្រាល បើបើថាបាយភ្នែកអីអាហ្នឹងគឺយើងយើងវាធ្ងន់វាអត់មានអីជួយកើតបកអាហ្នឹងបកភ្នែកអាហ្នឹងគេដាក់កែវសាថ្មីអាចមើលឃើញវិញអាចកែកូនប៉ុន្តែបើជំងឺធម្មតាអ្នកខ្ញុំរៀបរាប់គ្មានអីកែកើតទេណាកែមិនកើតទេអញ្ចឹងខ្ញុំនិយាយនេះគឺក្នុងករណីថាបើនៅស្រាលស្រាលទេល្មមល្មមយើងមកព្យាបាលឲ្យហើយកុំទុកឲ្យខូចតែខូចហើយវាមិនងាយមានគ្រូកែទេណាភ្នែកហ្នឹងមិនមែនស្រួលទេ បាទអញ្ចឹងឥឡូវប្រធានបတ်សូមចាប់ត្រឹមហ្នឹងហើយសូមមេត្តាជួយចែកចាយព័ត៌មានតតគ្នាតាមរយៈ Share Facebook ហ្នឹងក៏ដូចជានៅក្នុង YouTube ណាជួយចែកចាយតតគ្នាទៅកាន់មិត្តភ័ក្ដិណា Share ពី YouTube ចូល Facebook ដើម្បីឲ្យបងៗប្អូនៗក្នុងមិត្តភ័ក្ដិហ្នឹងគឺថាគាត់អាចទស្សនានៅខ្សែវីដេអូនឹងផងបាទអញ្ចឹងសូមអរគុណហើយសូមជំរាបលាប៉ុណ្ណេះជួបគ្នានៅប្រធានបတ်ក្រោយក្រោយទៀតបាទសូមអរគុណបាទ